ជំរាបសួរមកកងពុំមិញនេះជាថ្ងៃទី2នៅសៀមរាបរបស់ខ្ញុំពេលញ៉ាំអាហារពេលព្រឹករួចហើយប៉ាខ្ញុំបាននាំខ្ញុំទៅលេងប្រាសាទអង្គរធំហើយទេសភាពនៅតាមផ្លូវហ៎បងបងគឺស្អាតតាស់ប៉ាខ្ញុំជិះដល់ប្រាសាទអង្គរធំហើយបងបងបានទៅដល់ប្រាសាទអង្គរធំហ៎បងបងខ្ញុំមកពីខ្លោងទ្វាររហូតចូលទៅដល់ប្រាសាទសូមសរសើរដល់បុព្វបុរសខ្មែរយើងគាត់ពិតជាពូកែខ្លាំងណាស់ ដែលគាត់អាចសាងសង់ប្រាសាទជាច្រើនទុកឲ្យកូនចៅជំនាន់ក្រោយដូចខ្ញុំបានឃើញពីស្នាដៃបុព្វបុរសខ្មែរថាគាត់ពិតជាខ្លាំងពូកែកងខ្ញុំបានប្រាប់ខ្ញុំថាប្រាសាទអង្គរនេះមានអាយុកាលជាយូរឆ្នាំមកហើយនេះបញ្ជាក់ឲ្យឃើញថាប្រាសាទរបស់ដូនតាខ្មែរជាខ្លាំងហើយរឹងមាំថាប្រាសាទ របស់ដូនតាខ្មែរយើងមានអាយុកាលជាយូរឆ្នាំមកហើយក៏បានឆ្លងកាត់ពីព្យុះភ្លៀងកម្ដៅថ្ងៃរដូវកាលនីមួយៗជាច្រើនឆ្នាំមកហើយតែប្រាសាទនៅតែឈរបញ្ចេញសម្រស់បានយ៉ាងស្រស់បំព្រងឥឡូវនេះខ្ញុំបានចេញពីប្រាសាទហើយម៉ាក់ខ្ញុំបានទិញផ្កាទិញធូបខ្លះៗមកថ្វាយគុំព្រះនៅក្បែរអង្គរធំ បន្ទាប់ពីខ្ញុំថ្វាយអង្គមព្រះហើយខ្ញុំបានទៅជូនលុយចាស់ចាស់តិចតួចហើយនេះជារូបភាពដែលខ្ញុំបានថតជាមួយបងប្អូនជីដូនមួយ នៅអង្គរធំបន្ទាប់ពីខ្ញុំបានជូនលុយចាស់ចាស់ហើយខ្ញុំបានធ្វើដំណើរទៅថតរូបលេងនៅខ្លោងទ្វារខ្មោចបានមកដល់ខ្លោងទ្វារខ្មោចហើយ នៅក្នុងទ្វារខ្មោចចាតែស្រួលស្អាតស្អាតណាបងបងចុងពេលដែលខ្ញុំមកដល់ខ្ញុំបានដើរថតរូបថតទេសភាពដោយបងបងបានឃើញនៅក្នុងវីដេអូចឹងណាបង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 ទេសភាពនៅក្នុងទ្វារខ្មោចថតជ្រុងណាក៏ស្អាតដែរបងបងនេះជារូបភាពខ្លះៗដែលខ្ញុំបានថតនៅក្នុងទ្វារខ្មោចស្អាតអត់បងបងឥឡូវហ្នឹងខ្ញុំបានចេញទៅញ៉ាំបាយព្រោះពេលល្ងាចហើយចង់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយជួបនៅថ្ងៃទី3បន្តទៀត។